ជំរាបសួរដល់បងប្អូនអតិថិជនរបស់ Little Fashion ទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតាមតែចូលចិត្តតាមដានជាមួយនឹងវីដេអូ online ពីខាង Page Little Fashion ចា៎សម្រាប់នៅម៉ោង3នេះគឺខ្ញុំមានការបង្ហាញជាមួយនឹង mode សម្លៀកបំពាក់ចម្រុះចា៎គឺលាយជាមួយនឹងប្រភេទអាយសចា៎ដែលយើងអាចពាក់ទៅវត្តក៏ដូចជាពាក់ធ្វើការបានចា៎ហើយលាយជាមួយនឹង mode សម្លៀកបំពាក់ខ្លះចឹងដូចជារបៀបនេះខ្ញុំកំពុងតែស្លៀកបរិហារអញ្ចឹងចាគឺលក្ខណៈថា support វិញគឺយើងអាចស្លៀកជាមួយនឹងអាវម៉ូតរបៀបនេះខ្ញុំពាក់បរិហារហ្នឹងចាអាចរបៀបមកឈុតហ្នឹងអាចចូលរួមក្នុងកម្មវិធីផ្សេងផ្សេងបានដូចជាទៅ birthday party ផ្សេងផ្សេងហើយចំណែក support វិញយើងមិនត្រឹមតែស្លៀកលក្ខណៈថាដើរលេងឬក៏ចូលក្នុងកម្មវិធីផ្សេងផ្សេងទេប៉ុន្តែយើងអាចស្លៀកក្នុងឱកាសបន់ភ្ជុំបន់ខាងមុខបានដែរចាហើយរបៀបអាវម៉ូតដែលនេះខ្ញុំកំពុងតែពាក់បរិហារជាមួយសំពត់នេះគឺជាអាវដៃមួយចំហៀងខ្សែដៃទូចហើយមួយចំហៀងទៀតជាលក្ខណៈក្របនៅលើស្មាចាលក្ខណៈតបបែបនេះហ៎អាវហ្នឹងគឺមានម៉ូតទៀតចានេះខ្ញុំនឹងធ្វើការលើកបរិហារជូនអាវហ្នឹងទៅពេលដែលតនុយហើយក៏បាននៅពេលដែលពាក់ជាមួយនឹងប្រភេទខោសេកណាត់ឬក៏ខោកបោផ្សេងផ្សេងគឺវាចេញម៉ូតថែមទៀតចានេះចាអហើយជាប្រភេទអាវម៉ាកផងដែរចាដែលមានសេកណាត់ជាមួយនឹងគុណភាពល្អបូករួមជាមួយនឹងការឌីហ្សាញម៉ូតចេញមកគឺស្អាតចាអាវហ្នឹងនៅពេលដែលយើងពាក់ឡើងនៅលើខ្លួនណាបើសិនជាអត់តនុយវិញគឺជាលក្ខណៈរបៀបនេះចារៀងវ៉ាល់បែបនេះហ៎ចាអរៀងពាក់មួយខោទៅចេញម៉ូតជាងចាប៉ុន្តែដល់ពេលនេះខ្ញុំស្លៀកជាមួយសពតចឹងគឺនេះខ្ញុំតនុយមកកណាតេចាតនុយធំលាប់ម៉ូតនឹងចាញ់អញ្ចឹងម៉ូតនឹងគឺវារបៀបនេះនេះខ្ញុំដាក់ដៃបរិហារជូនចាបងអាចស្លៀកពាក់ជាមួយនឹងប្រភេទខោចង្កេះលើកក៏ដូចជាម៉ូតសំពត់ចង្កេះលើកផ្សេងផ្សេងរបៀបនេះខ្ញុំស្លៀកបរិហារក៏បានចាហើយអាយនេះគឺមានសក្តានុពលល្អស្អាតចាចាគឺម៉ាក់អាយវិញគឺនៅជាប់ពីក្រោយផ្លាកនេះតែម្ដងចាពីក្រោយកអាយហ្នឹងចាម៉ូតខាងក្រោយគឺធម្មតាម៉ូតហ្នឹងក្លេបធ្វើម៉ាកណាត់លើស្មាហើយនឹងចង់ចង្កេះចាចង្កេះខាងក្រោមហ្នឹងគឺក្លេបថងហ្នឹងចាដែលយើងអាចប្រើជាមួយសពតក៏បានជាមួយនឹងប្រភេទខោឬក៏ខាសេកណាត់ឬក៏ខោកបោផ្សេងផ្សេងក៏បានចាអាយដែលនេះខ្ញុំកំពុងតែពាក់បរិហារនេះគឺមានតម្លៃ$16.5ជាអាវម៉ូតថ្មីចាដែលទើបតែចូលមកនៅក្នុងហាង Little Fashion សម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ជាមួយនឹងប្រភេទអាវម៉ូតលក្ខណៈដៃទូចមកចំហៀងហើយមានជាលក្ខណៈថាអំភាយក្របពីលើស្មាមកចំហៀងទៀតនឹងអាចធ្វើការកម្ងជាមួយនឹងម៉ូតដែលនេះខ្ញុំកំពុងតែពាក់បរិហារនឹងបានចាឥឡូវចូលជាមួយនឹងម៉ូតសំពត់វិញចាសំពត់នេះនៅពេលដែលយើងស្លៀកឡើងនៅលើខ្លួនគឺម៉ូតវារបៀបនេះហេចាគឺវាមានខ្សែរត់ប្រកបនៅខាងក្រោយធម្មតាហើយខ្សែវិញចានៅពេលដែលអត់ចង់ចេញជាបោគឺរបៀបនេះចាខ្សែរត់ប្រកបគឺនៅអូមែននៅខាងក្រោយទេច្រឡំខ្សែរត់ប្រកបគឺនៅចំហៀងខាងស្ដាំចង្កេះសពតចានៅពេលដែលពាក់ឡើងនៅលើខ្លួនហើយយើងអាចលក្ខណៈថាបត់ទៅមកតង់របៀបនេះក៏បានចានេះវាលក្ខណៈថាធ្វើជាម៉ូតបែបនេះក៏បានតែប្រហែលជាក្នុងវីដេអូឡាយចឹងបងមើលឃើញច្បាស់ឬមួយក៏អត់ទេព្រោះវាពណ៌ខ្មៅវាហៀងប្រឡំចានេះខ្ញុំសូមធ្វើការជម្រាបតម្លៃម្ដងទៀតចាអាវគឺតម្លៃ$16.75 $16.5កាក់ជាប្រភេទអាវ brand ចាជាអាវម៉ាក
អាយដែលនេះខ្ញុំកំពុងតែពាក់បរិហាញហ្នឹងហើយចំណាយសំពត់វិញសំពត់គឺមានតម្លៃ20ដុល្លារ75សេនចាជាប្រភេទសំពត់ brand ផងដែរចានេះចកេះសំពត់ហ្នឹងចានេះគឺម៉ាករបស់គេនៅខាងក្រោយហ្នឹងតែម្ដងចាចាសំពត់នោះអត់មានពណ៌ទេគឺមានតែចំនួន1000ហ្នឹងទេចាអញ្ចឹងនៅពេលដែលអត់តន់ចង់ហើយឬក៏ចង់មកតង់វាចេញរៀងបែបនេះប៉ុន្តែសម្រាប់បងប្អូនដែលគាត់មានចកេះតូចឬក៏ចង់ចេញជាបោផ្សេងផ្សេងគាត់អាចចង់របៀបនេះខ្ញុំបានហត់វាឲ្យតាំងតិចមកចាហើយយើងលក្ខណៈមិនបាច់ចង់ចេញជាបោក៏បានដែរយើងលើកវាទៅរបៀបចេះមកបន្តិចមកចាចារបៀបនេះក៏បានដែរចាតែប៉ុណ្្នឹងក៏បានគឺឃើញស្អាតដូចគ្នាហើយសំពត់ហ្នឹងគឺយើងអាចស្លៀកក្នុងឱកាសបុណ្យភ្ជុំបុណ្យខាងមុខបានបន្ទាប់ពីហ្នឹងហើយយើងអាចស្លៀកជាលក្ខណៈជាមួយក្អៅម៉ូតរបៀបនេះខ្ញុំពាក់បរិហាញហ្នឹងក៏បានចាសម្រងសំពត់វិញគឺនៅក្រោមក្បាលជង្គង់នាងខ្ញុំជាសំពត់ម៉ាក់ចាជាសំពត់ brand ដែលមានសក្កណាត់សក្កណាត់គឺស្អាតមែនតើលក្ខណៈគ្រាន់តែកាន់មកមានអារម្មណ៍ថាសក្កណាត់ហ្នឹងគឺធ្ងន់តែម្ដងចាអត់ខ្រាស់ហើយក៏អត់ស្ដាងមកល្មមប៉ុន្តែលក្ខណៈថារៀងកាន់មករៀងធ្ងន់ធ្ងន់ដែលយើងស្លៀកមកគឺឃើញស្អាតចាហើយសក្កណាត់នេះគឺអាឡោះល្អទៀតចាចាសម្រាប់សំពត់វិញគឺតម្លៃ20ដុល្លារ75សេនចាហើយអាវវិញគឺ16ដុល្លារ5កាក់និយាយទៅមកឈុតហ្នឹងគឺជាប្រភេទ brand ដូចគ្នាចាគឺជាម៉ាកដូចគ្នាអញ្ចឹងអាវនេះខ្ញុំជម្រាបម្ដងទៀតអាវមានចំនួនតែមួយពណ៌ទេមាន3ទំហំមានទំហំ S M L ហើយសំពត់វិញមានចាប់ពីទំហំ XS ឡើងទៅនៅលើខ្លួននេះខ្ញុំហ្នឹងគឺ XS ចាសំពត់គឺតម្លៃ20ដុល្លារ75សេនចាចាឥឡូវនេះខ្ញុំធ្វើការជម្រាបតម្លៃជូនណាហើយឥឡូវនេះសូមធ្វើការបរិហារជាមួយនឹងម៉ូតអាវសចាអាវសដែលយើងអាចពាក់តន្រុយជាមួយនឹងសំពត់របៀបនេះខ្ញុំស្លៀកបរិហារបានហើយអាចទៅវត្តបានផងដែរចាជាលក្ខណៈអាវសសាច់ក្រណាត់ស្រួលលាស់ដែលមានម៉ូតដៃរបៀបនេះកមូចាចាអាវនឹងសម្រងប្រវែងនេះតែយើងពាក់តន្រុយមកគឺឃើញស្អាតទេចាអាវនឹងមានចំនួន2ពណ៌មានពណ៌សជាមួយនឹងពណ៌ក្រហមនេះចាឥឡូវនេះខ្ញុំសូមធ្វើការបរិហារជាមួយនឹងតម្លៃជូនចាគឺតម្លៃ12ដុល្លារសម្រាប់ VIP card បញ្ចុះឲ្យនៅសល់9ដុល្លារ6កាក់ចានេះខ្ញុំនឹងធ្វើការបរិហារជាមួយនឹងលេខកូដជូនចាគាត់ចាំតិចសិនណាបងចានេះគឺជាលេខកូដសំពត់ចាដុល្លារ75សេនសម្រាប់ VIP card បញ្ចុះឲ្យនៅសល់16ដុល្លារ6កាក់ចា
ចាហើយសម្រាប់បងបងដែលកំពុងតែតាមដានជាមួយនឹងវីដេអូ live របស់នាងខ្ញុំចាអាចជួយ share ជាមួយនឹងវីដេអូ live របស់នាងខ្ញុំម្នាក់មួយទៅចាដើម្បីចែកចាយដល់ការ live បង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់ចែកចាយទៅដល់ friend នៅក្នុង Facebook របស់បងចាដើម្បីឲ្យគាត់ទទួលបានជាមួយនឹងម៉ូដថ្មីថ្មីក៏ដូចជាការ live បង្ហាញនិយាយទៅគឺច្រើនមុខដែល live ចែកពីភេក Little Fashion ចាចាបន្តមកទៀតគឺជាមួយនឹងម៉ូដអាវដែលយើងអាចពាក់ធ្វើការក៏បានពាក់ទៅវត្តក៏បានចាអាចតន័យជាមួយនឹងសពតរបៀបនេះខ្ញុំស្លៀកបង្ហាញបានជាលក្ខណៈកហៀងប្រឈរឲ្យស្រួលរបៀបនេះចាចាដៃវែងចាសម្រងឯងហ្នឹងប្រវែងនេះប៉ុន្តែនៅពេលដែលយើងតន័យឡើងនៅលើខ្លួនហើយគឺឃើញចាតន័យជាមួយសពតចកេះលើក៏បានឬក៏សពតចកេះមកល្មមក៏បានចាយើងអាចស្លៀកយើងអាចពាក់ទៅវត្តបានចានៅក្នុងឱកាសបុណ្យភ្ជុំបុណ្យខាងមុខនេះសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទអាវសអាចធ្វើការកម្ងជាមួយនឹងម៉ូដអាវសដែលនេះខ្ញុំឡាយនៅពេលនេះបានចាបងអាចធ្វើការកម្ងបានចាហើយចាំបន្តមកទៀតជាមួយនឹងម៉ូតអាវសតែជាលក្ខណៈយឺតវិញចាយឺតកមូសម្រាប់បងបងខ្លះអញ្ចឹងលក្ខណៈគាត់ថឹកថាទៅវត្តគាត់ពាក់អាវសក៏បានសំខាន់កុំឲ្យតនេះឲ្យតម៉ូតអាវសលក្ខណៈហេសុខភាពកមូចិត្តចិត្តខ្លួនគឺអាចពាក់បានហើយចាហើយមួយទៀតគឺយើងអាចប្រើក្នុងពេលទៅវត្តក៏បានយើងអាចលក្ខណៈថាពាក់នៅក្នុងពេលដែរអត់ហបពីភ្ជុំបិណ្ឌណាចាដែលអាចពាក់ជាមួយនឹងម៉ូតខោកបយផ្សេងផ្សេងបានទៀតចាអាវហ្នឹងគឺយើងអាចប្រើជាមួយនឹងខោកបយខ្លីក៏បានខោសិកណាត់ឬក៏ខោកបយជើងវែងក៏បានតែបើសិនជាបងចង់លក្ខណៈថាពាក់ទៅវត្តវិញអាចតន័យជាមួយនឹងសំពត់របៀបនេះខ្ញុំស្លៀកបង្ហាញបានចាជាប្រភេទសិកណាត់យឺតដែលមានម៉ូតដៃរបៀបនេះចាហើយអាវនេះខ្ញុំបង្ហាញនេះគឺមានតម្លៃ9ដុល្លារ5កាក់សម្រាប់ VIP កាបញ្ចុះឲ្យនៅសល់7ដុល្លារ6កាក់ចាសម្រាប់អតិថិជនអនឡាញទាំងក្នុងប្រទេសនិងក្រៅប្រទេសចាគាត់ទិញទំនិញនៅក្នុងហាង Little Fashion គឺអាចផេតាមរយៈ Visa Card និង Mastercard បានចាដោយសារតែឡើយនេះ Little Fashion គឺមានសហការជាមួយនឹងធនាគារ ABA ចាជាងគឺបងអាចផេតាមរយៈ Visa Card និង Mastercard បានហើយចំណែកឯសេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសចាទាំងអស់គឺមានចំនួន4ប្រទេសចាដែលខាងយើងខ្ញុំសិក្សាដឹកជញ្ជូនដល់ក្រៅប្រទេសតនោះគឺមានប្រទេសអាមេរិកប្រទេសកូរ៉េប្រទេសបារាំងនិងប្រទេសអូស្ត្រាលីចាចាបន្តមកទៀតគឺជាមួយនឹងប្រភេទម៉ូតសំពត់ម៉ូតថ្មីដូចគ្នាចាគឺជាប្រភេទ brand ជារោសំពត់ម៉ាក់តែមួយជាមួយនឹងសំពត់ដែលនេះខ្ញុំស្លៀកបង្ហាញនៅលើខ្លួនហ្នឹងចាគឺយកចេញពីកន្លែងផលិតសំពត់ម៉ាក់តែមួយតែម្ដងចាសំពត់ហ្នឹងគឺយើងអាចស្លៀកជាមួយនឹងម៉ូតអាយរបៀបនេះខ្ញុំពាក់បង្ហាញនៅលើខ្លួនក៏បានគឺមានប្រវែងពាក់កណ្ដាលកំភុនជើងនេះខ្ញុំចាហើយនឹងមានម៉ូតចាមានម៉ូតរបៀបនេះខ្ញុំបង្ហាញហ្នឹងចាជាពិសេសនោះគឺយើងអាចស្លៀកបានធម្មតាដើរលេងបានហើយយើងអាចលក្ខណៈថាស្លៀកទៅវត្តបានផងដែរចាតែគ្រាន់តែយើងបដូរជាមួយនឹងប្រភេទអាវសដែលវែងឬក៏អាវសដែលខ្លីមកគឺរួចជាការស្រេចចាសំពត់នឹងមានចំនួនតែមួយពណ៌ទេគឺពណ៌ផ្ទៃមេឃចានឹងម៉ូតខាងមុខនឹងគឺបែបនេះ
ាស់ហើយខាងក្រោយចាសសំពត់ដែលនេះខ្ញុំបង្ហាញហ្នឹងគឺមានតម្លៃ $21.75 ចាចា $21.75 ហើយម៉ាករបស់សំពត់វិញគឺនៅលើនឹងទាំងអស់តែម្ដងទាំងមានផ្លាកនៅជាប់ជាមួយនឹងចាកេសសំពត់ចាគឺជាសំពត់ម៉ាកចាដែលមានសាច់ក្រណាត់ល្អហើយយើងអាចស្លៀកទៅវត្តក៏បានស្លៀកដើរលេងធម្មតាជាពិសេសគឺយើងស្លៀកសំពត់ហ្នឹងអត់ហើជាមួយនឹងប្រភេទម៉ូតក៏អាយទេអាចលេងជាមួយនឹងប្រភេទក៏អាយដែលមានកលាការ៉ូឬក៏ពណ៌ផ្សេងៗក៏បានចាมันសពតខ្លះលក្ខណៈថាខាងក្រោមចឹងអត់លៀតចឹងគឺយើងប្រើជាមួយនឹងប្រភេទម៉ូតអាវផ្កាឬក៏ជាប្រភេទកលាក្រោយចឹងគឺអត់ការទេចាចាបន្តមកទៀតគឺជាមួយនឹងម៉ូតខាវសម្រាប់បងបងដែលគាត់ចិត្តចិត្តស្លៀកជាមួយនឹងប្រភេទខាវជើងវែងចាលក្ខណៈពណ៌រៀងសាច់សាច់របៀបនេះខ្ញុំដាក់បង្ហាញនៅលើខ្លួននេះអីគាត់អាចធ្វើការកំងជាមួយនឹងម៉ូតខាវនេះបានចាជើងវិញគឺស្លៀកមកគឺធំផ្នែកកោចាអាចតនុយជាមួយនឹងលក្ខណៈថាជាម៉ូតអាវរបៀបនេះខ្ញុំពាក់បង្ហាញក៏បានឬក៏អាចតនុយស្លៀកជាមួយនឹងប្រភេទអាវយឺតឬក៏អាវសក្តានុពលផ្សេងៗបានទាំងអស់តែម្ដងអត់ហើជាមួយនឹងប្រភេទម៉ូតអាវទេចាខាងមុខវិញគឺរូតចាដែលយើងប្រើជាមួយនឹងប្រភេទលើកតោចាខោហ្នឹងគឺជាម៉ាកតែមួយជាមួយនឹងសំពត់ដែលនេះខ្ញុំបង្ហាញអំបាញ់មិញហើយជាមួយនឹងសំពត់ដែលនេះខ្ញុំស្លៀកបង្ហាញហ្នឹងគឺជាម៉ាកតែមួយទេចាសម្រាប់ខោនេះគឺតម្លៃ $17សម្រាប់ VIP card បញ្ចុះហើយនៅសល់$13.06ចាឥឡូវនេះគឺចូលដល់ម៉ូតអាវម្ដងគឺជាប្រភេទអាវកដុកចាដែលមានដៃនឹងជាលក្ខណៈដៃរាងត្រកាអាវនឹងគឺយើងអាចតនុយជាមួយនឹងខោកបោយម៉ូតឬក៏តនុយជាមួយនឹងសពតម៉ូតផ្សេងៗអីបានទាំងអស់តែម្ដងហើយយើងអាចប្រើជាលក្ខណៈថាជាមួយនឹងខោខ្លីវិញក៏បានហើយចាព្រោះវាមានប្រវែងរាងវែងគួរសមដែរចាអាវនឹងមានចំនួនតែមួយពណ៌ទេដែលមានម៉ូតផ្កាប៉ាក់នៅជាប់នៅលើសក្តានុពលអាវនឹងតែម្ដងចាសម្រាប់អាយនេះខ្ញុំបង្ហាញហ្នឹងគឺមានចំនួនតែមួយពាត់ទេមានតម្លៃ $17.05ចាសម្រាប់ VIP card បញ្ចុះឲ្យនៅសល់$14គត់ចាមួយម៉ូតទៀតគឺម៉ូតសំច្រឡំម៉ូតសពតចាគឺម៉ូតអាវអាយដែលយើងអាចពាក់ទៅធ្វើការក៏បានតនុយជាមួយសពតពណ៌រៀងខ្មៅខ្មៅរបៀបនេះខ្ញុំស្លៀកបង្ហាញក៏បានគឺទៅវត្តបានចាមួយឈុតហ្នឹងណាសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងប្រភេទអាវសដែលអាចពាក់ទៅវត្តនៅក្នុងឱកាសភ្ជុំបិណ្ឌអីចាមិនចាំបាច់ប្រើទៅជាមួយប្រភេទអាវប៉ាក់ទេព្រោះអាវប៉ាក់នៅពេលដែលយើងពាក់ហើយតើតើមានកម្មវិធីបន់ភ្ជុំបិណ្ឌឬក៏ចូលឆ្នាំអីចឹងចឹងតើយើងអាចពាក់បានទៀតប៉ុន្តែជាមួយអាវបែបនេះគឺយើងអាចពាក់បានធម្មតាក៏បានយើងអាចតនុយជាមួយនឹងខោកបួយលហៃម៉ូតក៏បានដែរចាចាអាវនេះគឺមានតម្លៃ$9.75សម្រាប់ VIP card បញ្ចុះឲ្យនៅសល់$7.08
សំពត់ដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញគឺជាសំពត់ម៉ាកចាដែលមានតម្លៃ$20 75សេនេះ5កាក់ឯងនេះខ្ញុំសូមមើលបញ្ជាក់បន្តិចសិនចាគឺ$20 75សេនចាសំពត់ដែលនេះខ្ញុំស្លៀកនៅលើខ្លួនហ្នឹងហើយអាយដែលនេះខ្ញុំកំពុងតែពាក់បង្ហាញនៅលើខ្លួនវិញចាគឺមានតម្លៃ$16 5កាក់អឺសំពត់$20 75អាវគឺ$16 5កាក់អឺមួយឈុតហ្នឹងគឺជាប្រភេទម៉ាកដូចគ្នាបងជាអាវម៉ាកជាមួយនឹងសំពត់ម៉ាកដែលមានសក្តានុពលជាមួយនឹងគុណភាពល្អផងដែរចាអញ្ចឹងសម្រាប់បងបងណែកំពុងតែតាមដានជាមួយនឹងវីដេអូឡាយចាប់អារម្មណ៍ទៅលើម៉ូដអាក៏ដូចជាម៉ូដសំពត់ដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញនេះអាចធ្វើការរុះរាន់កំងបានចាគឺអាយជាមួយនឹងសំពត់ហ្នឹងមកឈុតហ្នឹងគឺស្អាតមែនតើយើងអាចចូលរួមក្នុងកម្មវិធីដូចជា Birthday Party ផ្សេងផ្សេងបានចាចាអរគុណច្រើនមកខួរចាចាឥឡូវហ្នឹងនេះខ្ញុំសូមថយក្រោយឲ្យមើលប្រវែងសំពត់ចាសំពត់គឺមានប្រវែងក្រុមក្បាលជង្គង់ចាម៉ូតវិញគឺស្មាស្មាខាងក្រោយស្មាខាងមុខចាហើយកន្លែងចង្កេះកន្លែងនេះចាចង្កេះដូចខ្ញុំបានបង្ហាញជាមួយនឹងដបងអញ្ចឹងសពតហ្នឹងគឺវាមានខ្សែហូតប្រកបនៅខាងឆ្វេងខាងស្ដាំចាហើយខ្សែនេះគឺយើងលក្ខណៈថាយើងគ្រាន់តែចងរបៀបមកជាន់របៀបចេះក៏បានដែរចានេះគ្រាន់តែធ្វើរបៀបអញ្ចឹងក៏បានមួយម៉ូតប៉ុន្តែបើចង់ឲ្យលក្ខណៈថាចង់រៀងតឹងហើយចង់ចេញជាលក្ខណៈរៀងលិចម៉ូតបោមកជារៀងអីអាចចង់របៀបចេញជាបោមកជារៀងបានចា៎ចាចង់របៀបនឹងបានចាឥឡូវហ្នឹងគឺនេះខ្ញុំបង្ហាញជូននឹងអស់ហើយចាគឺជាមួយនឹងម៉ូតដែលនេះខ្ញុំលើកបង្ហាញក៏ដូចជាម៉ូតដែលនេះខ្ញុំកំពុងតែពាក់បង្ហាញចាចាហើយសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍អាចធ្វើការរុះរាន់កំងបានចាឥឡូវនេះជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានវីដេអូ live ពីខាង Pet Little Fashion សម្រាប់ពីសម្ដីដែលនេះខ្ញុំ live ទៅមានចំណុចខុសឆ្គងត្រង់ចំណុចណាមួយនេះខ្ញុំក៏សូមអធិស្ឋានសូមអភ័យទោសផងដែរចាអរគុណជម្រាបលា